្វែងយល់ពីអឺរ៉ុបខាងលិចប្រទេសភាគច្រើននៅអឺរ៉ុបខាងលិចគឺជាសមាជិកនៃសម្ព័ន្ធមិត្តយោធា NATO និងសហភាពអឺរ៉ុបសារមន្ទីរវិចិត្រសាលនិងវងភ្លេងដ៏ល្បីល្បាញបំផុតមួយចំនួនមានទីតាំងនៅអឺរ៉ុបខាងលិចអឺរ៉ុបខាងលិចគឺជាផ្ទះរបស់ប្រេនល្បីល្បីរួមមាន Christian Dior, Chanel, Adidas និង Bali ជាដើមការកំណត់អ្វីដែលបង្កើតបានជាអឺរ៉ុបខាងលិចអាចជាការពិបាកពិតហើយអ្វីដែលមនុស្សគិតថាជាអឺរ៉ុបខាងលិចបានវិវត្តតាមរយៈពេលវេលាក្នុងអំឡុងសង្គ្រាមលោកលើកទី2អឺរ៉ុបខាងលិចជាទូទៅសម្ដៅលើមហាអំណាចសម្ព័ន្ធមិត្តនិងប្រទេសអព្យាក្រឹតជិតខាងប្រទេសអាល្លឺម៉ង់ត្រូវបានដកចេញពីនិយមន័យនេះព្រោះវាគឺជារដ្ឋសត្រូវដោយប្រទេសអ៊ីតាលីនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2ទោះជាយ៉ាងណាក៏ដោយក្នុងអំឡុងពេលសង្គ្រាមត្រជានិយមន័យនៃអឺរ៉ុបខាងលិចត្រូវបានពង្រីកដើម្បីរួមបញ្ចូលអតីតអាល្លឺម៉ង់ខាងលិចនិងអ៊ីតាលីដែលផ្ទុយពីប្រទេសប្លុកខាងកើតដែលដឹកនាំដោយសហភាពសូវៀតការដួលរលំនៃអ្វីដែលហៅថាវៀតណាមដែកនិងការដួលរលំនៃលទ្ធិកុម្មុយនីសនៅអឺរ៉ុបខាងកើតនិងសហភាពសូវៀតសន្និបាតថាបានបញ្ចប់ការបែងចែករវាងខាងកើតនិងខាងលិចនៅអឺរ៉ុបប៉ុន្តែសូម្បីតែ3ទសវត្សរ៍បន្ទាប់ពីការដួលរលំនៃវៀតណាមដែកវាមិនមែនជារឿងចម្លែកទេដែលមនុស្សនិយាយអំពីអឺរ៉ុបខាងកើតនិងខាងលិចដោយតែពួកគេត្រូវបានកំណត់នៅក្នុងកំឡុងសង្គ្រាមត្រជាក់សប្តាហ៍នេះអង្គការសហប្រជាជាតិបានកំណត់និយមន័យអឺរ៉ុបខាងលិចតាមរបៀបស្រដៀងគ្នាទៅនឹងនិយមន័យសង្គ្រាមត្រជាក់ចាស់ប៉ុន្តែមិនរាប់បញ្ចូលចក្រភពអង់គ្លេសនិងបណ្ដាប្រទេសស្កែនឌីណាវីអេស្ប៉ាញព័រទុយហ្គាល់អ៊ីតាលីនិងក្រិកនោះទេអង្គការសហប្រជាជាតិបានចាត់ទុកប្រទេសដែលបានរៀបរាប់ទាំងនេះទៅកាន់អនុតំបន់ផ្សេងទៀតនៃអឺរ៉ុបដោយបន្សល់ទុកប្រទេស9ឲ្យស្ថិតនៅក្នុងអឺរ៉ុបខាងលិចរួមមានអូទ្រីសបែលស៊ិកបារាំងអាល្លឺម៉ង់លិចតេនស្តាញលុចសំបួរម៉ូណាកូហូឡង់និងប្រទេសស្វីសភាគច្រើននៃប្រទេសនៅអឺរ៉ុបខាងលិចគឺជាប្រទេសអ្នកមានជាងគេបំផុតនៅក្នុងពិភពលោកទី1ប្រជាសាសន៍មានប្រជាជនប្រហែល196លាននាក់រស់នៅអឺរ៉ុបខាងលិច 70% នៃប្រជាជនទាំងនេះរស់នៅក្នុងទីក្រុង Basic មានប្រជាជនទីក្រុងច្រើនជាងគេដែលមានចំនួន 98% នៃប្រជាជនរបស់ខ្លួនផ្ទុយទៅវិញលិចតេនស្តាញគឺជាប្រទេសដែលមានប្រជាជនរស់នៅក្នុងទីក្រុងតិចបំផុតនៅអឺរ៉ុបខាងលិចដែលមានត្រឹមតែ 15% នៃចំនួនប្រជាជនរបស់ខ្លួនតែប៉ុណ្ណោះទិន្នន័យនេះមិនរាប់បញ្ចូលមូលដ្ឋានដ៏តូចរបស់ប្រទេសម៉ូណាកូដែលមានផ្ទៃដីតូចរហូតដល់គ្មានសមមាត្រជាក់ស្ដែងនៃចំនួនប្រជាជនទីក្រុងធៀបទៅនឹងប្រជាជនជនបទនៅក្នុងប្រទេសនេះនោះទេអាល្លឺម៉ង់គឺជាប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតនៅអឺរ៉ុបខាងលិចនិងជាប្រទេសដែលមានប្រជាជនច្រើនជាងគេទី2នៅអឺរ៉ុបបន្ទាប់ពីប្រទេសរុស្ស៊ីដែលមានប្រជាជនជិត84លាននាក់ប្រទេសបារាំងស្ថិតនៅលំដាប់ទី2ដែលមានប្រជាជនប្រមាណ65លាននាក់បើប្រៀបធៀបទៅនឹងប្រទេសអាល្លឺម៉ង់និងបារាំងចំនួនប្រជាជននៃបណ្ដាប្រទេសផ្សេងទៀតនៅអឺរ៉ុបខាងលិចមានចំនួនតិចតួចណាស់ប្រទេសហូឡង់មានចំនួនប្រជាជនច្រើនជាងគេទី3នៅអឺរ៉ុបខាងលិចដែលមានប្រហែល17លាននាក់បន្ទាប់មកគឺបែលស៊ិកមានប្រជាជនប្រហែល11លាននាក់ប្រទេសដែលនៅសល់នៃអឺរ៉ុបខាងលិចទាំងអស់មានប្រជាជនតិចជាង10លាននាក់ប្រទេសចំនួន3គឺប្រទេសលុចសំបួរម៉ូណាកូនិងលិចតេនស្តាញសុទ្ធតែមានប្រជាជនតិចជាង1លាននាក់ប្រទេសដែលមានប្រជាជនតិចជាងគេបំផុតនៅអឺរ៉ុបខាងលិចគឺលិចតេនស្តាញដែលមានប្រជាជនប្រហែល38ពាន់នាក់អឺរ៉ុបខាងលិចបណ្ដុំទៅដោយទីក្រុងធំធំជាច្រើនប្រចាំទ្វីបនេះទីក្រុងប៉ារីសរដ្ឋធានីនៃប្រទេសបារាំងគឺជាទីក្រុងដែលមានប្រជាជនច្រើនជាងគេនៅក្នុងតំបន់និងមានប្រជាជនច្រើនជាងគេទី3នៅអឺរ៉ុបដែលមានប្រជាជនជាង11លាននាក់ទីក្រុងបេកឡាំងរដ្ឋធានីនៃប្រទេសអាល្លឺម៉ង់គឺជាទីក្រុងដែលមានប្រជាជនច្រើនជាងគេទី2នៅអឺរ៉ុបខាងលិចដែលមានចំនួន3.5លាននាក់ទីក្រុងសំខាន់ៗផ្សេងទៀតនៅអឺរ៉ុបខាងលិចរួមមានវីយ៉ែនហាំបឺកលីយ៉ុងម៉ាសែលមុយនិចស៊ូរិចអាំស្ទែដាំខឺឡូញលីលនិងតូលូសដែលទាំងអស់នេះមានប្រជាជនចាប់ពី1លាននាក់ឬច្រើនជាងនេះទី2វប្បធម៌វប្បធម៌និងទំនៀមទម្លាប់របស់អឺរ៉ុបខាងលិចបានជួយរៀបចំពិភពលោកយើងឲ្យស្គាល់សពថ្ងៃនេះតំបន់នេះជាធនធាននៃសិល្បករអ្នកវិទ្យាសាស្ត្រស្ថាបត្យកម្មដ៏អស្ចារ្យនិងតន្ត្រីដ៏រណ្ដំមានសារមន្ទីរដ៏ល្អបំផុតចំនួន2នៅអឺរ៉ុបខាងលិចនោះគឺសារមន្ទីរ The Louvre នៅក្នុងទីក្រុងប៉ារីសនិងសារមន្ទីរ Rijks Museum នៅក្នុងទីក្រុងអាំស្ទែដាំជាការពិតណាស់អឺរ៉ុបខាងលិចមិនគ្រាន់តែត្រូវបានគេស្គាល់សម្រាប់ការចូលរួមចំណែកខាងវប្បធម៌ពីអតីតកាលនោះទេការរួមចំណែកនេះពេលបច្ចុប្បន្នចំពោះវប្បធម៌ពិភពលោកក៏គួរឲ្យចាប់អារម្មណ៍ផងដែរអនុតំបន់នេះត្រូវបានគេស្គាល់ជាទូទៅថាជាប្រភពនៃនិន្នាការម៉ូដដ៏ពេញនិយមបំផុតនៅក្នុងពិភពលោកម៉ាកដូចជា Christian Dior, Chanel, Adidas និង Bali កាត់ចេញពីទីនេះទី3សេដ្ឋកិច្ច
អឺរ៉ុបខាងលិចមានប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេចំនួន2នៅក្នុងពិភពលោកគឺប្រទេសអាល្លឺម៉ង់និងប្រទេសបារាំងប្រទេសអាល្លឺម៉ង់មានសេដ្ឋកិច្ចធំជាងគេទី4នៅក្នុងពិភពលោកខណៈដែលសេដ្ឋកិច្ចបារាំងឋានៅលំដាប់ទី6លើពិភពលោករហូតដល់ចុងបញ្ចប់នៃសង្គ្រាមលោកលើកទី2សេដ្ឋកិច្ចនៃអឺរ៉ុបខាងលិចគឺដាច់ដោយឡែកពីគ្នាយ៉ាងណាក៏ដោយក្រោយសង្គ្រាមប្រទេសនៅអឺរ៉ុបខាងលិចបានចាប់ផ្ដើម
ារាំង Basic លុចសំបួរហូឡង់និងអ៊ីតាលីដូច្នេះហើយសមាជិកស្ថាបនិកទាំងអស់គឺប្រទេសអឺរ៉ុបខាងលិចនៅឆ្នាំ1957សហគមន៍សេដ្ឋកិច្ចអឺរ៉ុប EEC ត្រូវបានបង្កើតឡើង EEC នៅទីបំផុតបានក្លាយជាសហភាពអឺរ៉ុបហៅកាត់ថា EU ហើយនៅចុងសតវត្សទី20ទំនិញនិងមនុស្សអាចឆ្លងកាត់ព្រំដែននៃប្រទេសភាគច្រើននៃអឺរ៉ុបខាងលិចដោយសេរីដោយមិនចាំបាច់មានលិខិតឆ្លងដែនឬការត្រួតពិនិត្យកយនោះទេសពថ្ងៃនេះ EU រួមបញ្ចូលអឺរ៉ុបខាងលិចទាំងអស់លើកលែងតែប្រទេសស្វីសម៉ូណាកូនិងលិចទែនស្តាញជាងនេះទៅទៀតគណៈដែលស្ទើរតែគ្រប់ប្រទេសទាំងអស់នៃអឺរ៉ុបខាងលិចធ្លាប់មានរូបិយប័ណ្ណផ្ទាល់ខ្លួនរបស់ពួកគេឥឡូវនេះភាគច្រើនបានប្រើប្រាស់លុយអឺរ៉ូដែលជារូបិយប័ណ្ណទូទៅដែលប្រើដោយរដ្ឋសមាជិកចំនួន19នៅក្នុងចំណោម27ប្រទេសរបស់សហភាពអឺរ៉ុបដូច្នេះហើយភាគច្រើននៃអឺរ៉ុបខាងលិចនិងភាគច្រើននៃទ្វីបផ្សេងទៀតបានខ្លាយដូចជារដ្ឋទំនើបដែលទំនិញនិងមនុស្សអាចឆ្លងកាត់ព្រំដែនអន្តរជាតិបានយ៉ាងងាយស្រួលដោយដែលពួកគេនឹងផ្លាស់ទីរវាងរដ្ឋរបស់សហរដ្ឋអាមេរិកទី4អឺរ៉ុបខាងលិចនាពេលអនាគតអឺរ៉ុបខាងលិចតែងតែបង្កើតជាស្នូលនៃសហភាពអឺរ៉ុបនាពេលបច្ចុប្បន្ននេះហើយប្រហែលជានឹងបន្តធ្វើដូច្នេះទោះបីជាសហភាពអឺរ៉ុបពង្រីកក៏ដោយការភ្ជាប់មកជាមួយការធ្វើស្មារតកម្មសេដ្ឋកិច្ចនិងនយោបាយរបស់អឺរ៉ុបបានធ្វើឲ្យមានការយល់ដឹងកាន់តែច្រើនឡើងក្នុងចំណោមប្រជាជនអឺរ៉ុបជាពិសេសនៅអឺរ៉ុបខាងលិចដែលថាពួកគេទាំងអស់គ្នាមានអត្តសញ្ញាណអឺរ៉ុបរួមទោះយ៉ាងណាក៏ដោយក៏មានការរញច្រានពីមួយចំនួននៅអឺរ៉ុបខាងលិចនិងសមាជិកសហភាពអឺរ៉ុបផ្សេងទៀតដែលអាចអន់ចិត្តនឹងឥទ្ធិពលនៃការធ្វើស្មារតកម្មសេដ្ឋកិច្ចអឺរ៉ុបហើយចង់ត្រឡប់ទៅកាន់អតីតកាលដែលបណ្ដាប្រទេសអឺរ៉ុបដាច់ដោយឡែកពីគ្នាមនុស្សទាំងអស់នេះត្រូវបានគេហៅជាញឹកញាប់ថា Europe Skeptic យ៉ាងណាមិញអនាគតនៃអឺរ៉ុបខាងលិចនិងអឺរ៉ុបទាំងមូលទំនងជាកើតជាបញ្ហាមួយដែលភាពខុសគ្នារវាងប្រទេសនីមួយៗនៅតែបន្តមានសារៈសំខាន់ជាងការធានាភាពចម្រុងចម្រើននៃទ្វីបទាំងមូល។